ច្រើនណាស់បាទតំបន់នេះបាទនៅលេខបូរ៉ាពីតកន្លែង caravan អត់មែន caravan park នេះ public ទេនេះបាទយើងចង់មកបោះតង់យើងចង់មកធ្វើអីទៅឲ្យស្រេចចិត្តយើងបាទហើយចង់មុជទឹកមុជអីស្រួលណាស់បាទមានមកច្រើនណាស់កន្លែងនេះបាទនេះសងខាងផ្លូវមិនមែនមានកន្លែងទេជុំវិញលេខទាំងអស់បាទច្រើនណាស់មានគេជិះ jet ski ជិះអីបងប្អូនឃើញទេចូលចាក់សាំងបាទមកដល់បាល់រ៉ាត់ហើយឥឡូវចេញដំណើរទៅស្ទូចត្រីមកឡានទៀតទៅមកចូលចាក់សាំងឥឡូវនេះចេញដំណើរទៅយើងទៅ fishing ហ៎មកតំបន់បូរ៉ាប៊ីតចូលទិញម្ហូបទិញអីហូបបាទចូលចាក់សាំងចាក់អីហើយចេញដំណើរទៅហើយឥឡូវនេះមើលឃើញអាលេខបូរ៉ាប៊ីតនោះបាទបងប្អូនឃើញទេបាទទេសភាពនៅជនបទនៅតំបន់បាល់រ៉ាត់ខ្ញុំមកទៅគឺថាខ្ញុំមានអារម្មណ៍ស្រស់ថ្លាហ្មងបាទខ្ញុំចូលចិត្តមើលទៅដូចនៅស្រុកយើងដូចនៅស្រុកខ្មែរយើងហ្នឹងឃើញគល់ប្រចាំងគល់អីចឹងទៅនឹកអនុស្សាវរីយ៍ស្រឡាញ់មែនតើឃើញចឹងហើយបងប្អូនកុំភ្លេចទស្សនាហើយជួយ share វីដេអូខ្ញុំផងបាទអរគុណច្រើនមកដល់ក្នុងកន្លែងនេះសបោត្រីដែរបងប្អូនទុំហើយត្រីបាទអូលយណាស់កន្លែងនេះ spot នេះ the best spot មកអូស្ទឹងត្រីហើយច្រើនណាស់បងប្អូនទុំទៅមានតែទឹកស្អាតណាបាទទឹកស្អាតរួយច្រើនច្រើនហើយយកចាំមកអាកន្លែងនេះកន្លែងអាស្ទូចត្រីមួយដែរស្ទូចទុងនៅបន្លាយនេះបន្លាយនេះមកបឹងបាទជុំមាន spot កន្លែងបោះតង់ច្រើនដែរកន្លែងនេះបាទមាននៅខាងនោះទៀតប៉ុន្តែខ្ញុំចូលចិត្តនៅតំបន់ខាងនេះជាងបាទវាលស្អាតស្រួលណាយើងចូលចិត្តបោះតង់អីមកនេះមកកន្លែងគេស្ទូចត្រីដុតត្រីដុតអីហ្នឹងមកបាទបន្លាយចុះទឹកស្អាតអត់មានទឹកខិចទេបាទបាទខ្ញុំចូលចិត្តមកវាពីវាខ្សែអញ្ចឹងតែចេញទៅមួយកន្លែងទៀតតែមើល spot ផ្សេងទៀតកន្លែង spot មួយទៀតត្រីវាតែងឡើងមកកន្លែងហ្នឹងបាទនេះចង់ camping អីស្រួលហ្នឹងនេះវាល្វឹងអត់មានណាមកចិត្តយើងទេកន្លែងនេះតាមខ្ញុំឃើញតុងឡើងនេះហ្នឹងច្រើនបាទមិនខ្ញុំដេញចាប់ត្រីទៅហ្នឹងហើយបាទ ដែលគ្មានស្នេហ៍ នេះត្រីកន្លែង មាន ចង់ទឹកណាបាទត្រីច្រើនហ្នឹងវិញខ្ញុំចាប់ហើយហ្នឹងវិញហើយអៀលក៏ច្រើនដែរតែនេះមានអៀលមានអីច្រើនដែរខ្ញុំចេញដំណើរទៅវិញហើយបាទមកឲ្យស្គាល់កន្លែងសិនតែកន្លែងនេះស្ងប់ស្ងាត់ស្រួលបាទវាស្រែសុតហ្មងគឺថាវាលហោឋានហ្មងអត់មានផ្ទះគេចិត្តទេបាទស្រួលណាស់វាស្រែសុតហ្មង គេមកនៅតែទុននឹងចាប់នៃសង្ឃឹមអត់ហើយបាន បាទខ្ញុំចូលចិត្តទេសភាពនៅទីនេះ មានរាំងស្មៃ អ្នកគេស្ទូចមានគេស្ទូចចូលទៅក្នុងចឹងទៅ ចុកពងព្រោះបងឃ្លាតពីស្រីរងចាំតែមួយចាំរៀបផ្សាយមានថ្ងៃដែលអា ហើយទំសាយអូទំសាយសម្បូរណាស់នេះមកងាប់តាមផ្លូវអេនេះសាយអីហ៎ ធំទៀតណា កន្លែងទៅបឹងធំហ្មងនេះកន្លែងគេអូកន្លែងគេ camping ច្រើនណាស់បាទមើលទៅសប្បាយមែនមកកន្លែងនេះសប្បាយអោណាហ៎ល្អមើលហ៎ចាំគូតចង់មកទៀតហ៎អូកន្លែងនេះ the best spot មកកន្លែងនេះអូ the best spot កន្លែងនេះហេចង់ស្ទូចត្រីមានប្រគុណមានអីគេហ្នឹងទៀតនេះអូឡូយណាស់កន្លែងនេះឡូយមែនតើនេះអូមកយើង តែមួយកន្លែងទេតែឥឡូវមកស្គាល់ច្រើនកន្លែងទៀតនេះកន្លែងនេះបាទហេមកសាណាស់ហើយនេះសួរបងប្អូនបាទខ្ញុំមកដល់កន្លែងទិញបូរពិតកន្លែងនេះកន្លែងបាទបោះតង់សាណាបាទចង់មកខេមពីនេះយើងអាចស្ទូចត្រីក៏បានអីក៏បានមានទូកយកទូកមកជិះទៅបាទអូមានអ្នកខ្លះយកកំភ្លើងយកមកបាញ់លុបសាញទៀតពួកបាតសានេះបាទ បីរូបបងឃ្លាចោលពីលោក មែនកន្លែងនេះ នេះទៅ នេះបើថាមកស្ទូចដល់តែបានច្រើនណាស់ត្រីតែខ្ញុំវាគ្មានអារម្មណ៍ស្ទូចសោះដៅពេកបាទហើយមើលរបៀបខ្សាច់ហ្នឹងស្អាតណាស់បងប្អូន យូសង្គ្រាមកពួន ស្អាតណាស់ ស៊ូតែថ្មីរែកសាយ ឆ្វាងឆ្វេងអីណោះត្រីនៅនេះធំធំបាទនេះលេខបូរ៉ាប៊ីនឹងខារ៉ាវ៉ែនផាកនឹងខាងណាទេព្រោះវាធំពេកកន្លែងនេះធំបាទធំមែនតើបាទកន្លែងនេះកន្លែងអា camping បាទស្អាតណាស់បងពីធំណាស់មុនណាមកជួននេះមានគេអ្នកបោះតង់បោះអីអូស្ត្រាលី Day ថ្ងៃនេះបាទអូស្បតគេធំណាស់មានប្រគុណមានអីទៀតនេះបាទអ្នកដែលចូលចិត្តមកអឺ picnic អីមក fishing អីចឹងគេមកអាចមកជួលខាងនេះក៏បោះតង់បានឃើញទេបាទនេះអូខ្ញុំមកកន្លែងនេះលើកទី1ហើយបាទមកដល់កន្លែងនេះអូបាត់ថតចិត្តចិត្តហឹមពេល spot គេច្រើនណាស់អ្នកដែលចូលចិត្តមកបោះជំរុំកន្លែងនេះខ្យល់អាកាសល្អមួយទឹកអីមួយអីបានទាំងអស់បាទមកខ្លះគេជួលបាសគេមកនេះជិះមកអូកន្លែងនេះ spot វា camping ច្រើនណាស់យល់ទៅគេធ្វើអា public toilet គេគ្រប់កន្លែងហ្មងបាទឃើញទេស្អាតមែនលេខបូរ៉ាមីតនេះនេះមកកន្លែងនេះខ្ញុំមិនដែរមកដល់ទេមិនដែរវុតពេលមកកន្លែងហ្នឹងអូនឯងមានអារម្មណ៍មិនដែរ Can speak English? Tourist area. It looks very popular. Yeah, and only half an hour got five fish today. លោកអូស្ត្រាលី Day មើលមនុស្សច្រើនណាស់មកខាងនេះហើយបឹងមិនតាន់ផុតទេណាបឹងធំមែនតើបងប្អូនបាទឃើញទេអូស្ត្រាលី Day មនុស្សច្រើនណាស់ខ្ញុំស្រឡាញ់នៅតំបន់ណាបងប្អូនចង់មកលេងគឺអាចតាក់ទងមក VCN បាទសុំ address ខ្ញុំ address នៅអានេះគេហៅបូរ៉ាំប៊ីតបាទហើយមានអ្នកប្រគុណគេនៅ public toilet គេ complain នេះយើងមកអត់មានបង់លុយទេ free camping បាទ free camping ហើយយើងមាន jet ski យើងយកមកជិះទៅនោះឃើញទេ jet ski jet អីហ្នឹងយើងយកមកជិះមកចុះមួយទឹកមួយអីទៅទឹករាក់ទៀតហើយចង់ស្ទូចត្រីក៏មានត្រីទៀតត្រីច្រើនទៀតត្រីធំធំអាត្រីនេះឆ្ងាញ់ឆ្ងាញ់ណាប៉ុន្តែត្រីមានតែ red fin មានតែកាបហើយតុងទេបាទនេះបាទសូមបញ្ជាក់អត់មាន yellow belly មាន maricot ទេអត់ទេបាទហើយមានខាង ranger គេចុះមកត្រួតពិនិត្យរហូតតាមហ្នឹងហើយយើងយកយើងមកហ្នឹងកុំភ្លេចយកសម្រាមទៅផ្ទះវិញផងបាទបងប្អូនខ្មែរខ្មែរយើងកុំឲ្យគេមើលងាយពេលទៅដល់ណាយើងដាក់ថងសម្រាមយើងមកយើងយកមកផ្ទះយើងវិញកុំចោលនៅហ្នឹងបាទយើងជួយសម្អាតទៅសម្រាប់យើងទាំងអស់គ្នាបាទថ្ងៃណាមួយបងប្អូនចង់មកជួបជុំគ្នាជាមួយ VCN បាទចូលក្នុង chat VCN មកហើយយើងមកជុំគ្នាហ្នឹងយើងរកកន្លែងណាមានមនុស្សច្រើនខ្ញុំចូលចិត្តមក winter បាទបាទអានេះគាត់ខ្ញុំមកមើលកន្លែងដែលយើងមកចង់ណាត់ជុំគ្នាម្ដងបាទមនុស្សច្រើនណាអូស្ត្រាលីដែរបាទមនុស្សច្រើនមែនតើបាទឥឡូវនេះខ្ញុំមិញស្ទូចត្រីបាន5ឥឡូវយកទៅផ្ទះវិញហើយយកទៅអាំងហូបផ្ទះខ្ញុំមកបានតែកន្លះម៉ោងទៅផ្ទះវិញ។